មិត្តប្រុសមិត្តស្រីនាំគ្នាស្រមសារវ័នសារវ័នយើងរៀនអំពី បាទសួស្តីបងប្អូនថ្ងៃនេះនាំកូនសិស្សរៀនរំសារវ័ននេះណាដំណាក់កាលទី1នេះឈានជើងស្ដាំទៅមុខជើងឆ្វេងដៃទាំងពីររលាស់នៅចំហៀងខ្លួនដំណាក់កាលទី2ឈានជើងឆ្វេងទៅមុខជើងស្ដាំបន្តដៃទាំងពីររលាស់មកមុខបន្តិចហើយដំណាក់កាលទី3នេះឈានជើងស្ដាំទៅមុខជើងឆ្វេងបន្តទៀតដៃទាំងពីររលាស់ត្រង់ដំណាក់កាលទី4គោះកែងជើងឆ្វេងបញ្ឆិតពីមុខជើងស្ដាំដៃទាំងពីររលាស់ខ្វែងគងលើគ្នាអាហ្នឹងនេះវគ្គ1ហើយមានវគ្គដល់2ក្នុងសិក្សាសង្គមថ្នាក់ទី5យើងហ្នឹងអាវគ្គ2នោះយើងនេះដំណាក់កាលទី1នេះឈានជើងឆ្វេងមកក្រោយជើងស្ដាំដៃទាំងពីររលាស់ទៅមុខបន្ត្រង់ដំណាក់កាលទី2ឈានជើងស្ដាំមកក្រោយជើងឆ្វេងបន្តដៃទាំងពីររលាស់លាមកចំហៀងបន្តិចដំណាក់កាលទី3គឺឈានជើងឆ្វេងមកក្រោយជើងស្ដាំបន្តដៃទាំងពីររលាស់មកចំហៀងបន្តិចដំណាក់កាលទី4គោះកែងជើងស្ដាំបញ្ឆិតមកមុខជើងឆ្វេងដៃទាំងពីររលាស់មកចំហៀងខ្លួនតោះឥឡូវកូន យើងរំរំបត់សារវ័នប្រពៃណីខ្មែរ។